Hello សួស្តីអ្នកនរគ្នាចាំមើលខ្ញុំមកមើលកូនមកម៉ាឡេដូចគ្នានេះអើយអូនេះធំនេះធំគេប៉ណ្ណឹងធំអីប៉ណ្ណឹងយើងថាធំអីព្រោះអីអាពួកមន់ហ្នឹងវាធំប្រមាណនេះពីរដូចគ្នាតែមើលអាពណ៌ក្រហមនេះមើលអាពណ៌ក្រហមមើលក្រហមនោះក៏តែវានៅខុសគ្នាបន្តិចដោយសារវាអត់តន់ខ្ញុំដូចគ្នាក៏តែវារៀងតលាក់ឆ្នាំដូចគ្នាឯងតលាក់ឆ្នាំដូចឈ្មោះវាឯងអង្គតានេះវាដោះរូបនេះណាមិនដូចអានោះឯងអានោះមេបាវាបាទនេះមើលវាដោះរូបនេះវាដោះរូបនេះឯងឈ្មោះលេអ្នកទាំងគ្នាខ្ញុំថាតញីតដល់ពេលខ្ញុំថាតញីមន់ខ្មែរយើងបើឈ្មោះវាអត់ដោះរូបកោឯណាបាទនេះឈ្មោះក៏ដោយញីក៏ដោយវាដោះមុនហើយដល់ពេលវាដោះរោមកអារោមវានេះហ្នឹងគូហូនវាចាប់ផ្ដើមគូហ៎ហើយនេះវាចាប់ផ្ដើមដោះរោមកដែរហ្នឹងហើយអស់ធំគេប៉ុណ្ណឹងហើយនេះតន់មកកន្លះគីឡូហ្នឹងហើយដោះរោមអង្គខ្នងហើយបើមួយនេះពីមុនល្អណាដល់ពេលវាឈឺទៅវាឈឺផ្នែកទៅនឹងម៉េចត្រេងស្គមហើយកទុយអែមកទុយកទុយចង់កាត់ដូចបាហ្មងខ្ញុំថាតែកទុយបាស់ឈ្កលមានដូចតមន់យើងធម្មតាដែរក៏ប៉ុន្តែវាគាត់វាទូចគាត់វាទូចវាអស់ធំមកជាង1គីឡូនេះអ្នកគ្នាហើយនោះហើយជាង1គីឡូបានអឺសល់4កូន6កូន6កាត់ទៅតាមប្រហែលអត់កាត់ទៅតាមប្រហែលជា6កាត់ទៅតាម6នៅសល់4ងាប់អស់ពីរឈឺភ្នែកអើដល់ពេលកាត់ចំថ្ងៃឈឺភ្នែកងាប់អស់ពីរទៅនៅសល់4ហ្នឹង4ហ្នឹងឈ្មោះ3 1នេះអូខេឈ្មោះ3 1អាយមន់ម៉ាឡេហ្នឹងនិយាយទៅតែបានមកពីខាងបងធីអលសបធីអលសបអាកូនទុយទុយនោះនឹងមានកាត់តងអត់ទេអ្នកគ្នាព្រោះអត់តន់នឹងឯងប្រហែលជាអត់មានកាត់ទេបើសេអត់មានតប៉ាងឯមួយផងនេះបើមួយទៀតកដងមែនដែរយើងវីដេអូមានតប៉ាងហ្នឹងហើយអរគុណអ្នកគ្នាសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំហើយកំផ្លិចជាវមួយមកហើយកំផ្លិចជាវហើយកំផ្លិចដាក់រូបកណ្ដឹងមួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីហ្នឹងហើយក៏សូមអរគុណច្រើនខ្លាំងមែនតើបាយបាយជួបគ្នានៅវីដេអូក្រោយ